អាក្នុងនេះប្រហែលជាគេមានទឹកជួរគេល្អិលអញ្ចឹងណាដល់ពេលអញ្ចឹងទៅដែកវាហើយកាលណាដែកកាលណាដីនេះឆ្អិនហើយវាមានកកជាប់គ្នាណាវាមិនត្រូវហូរតាមកំពង់ហ្នឹងមិនដឹងថាគេដុតអានេះឡើងប្រមាណ1000អង្សាដើម្បីចំអិនអានេះសិនណាកាលនេះចំអិនអានេះឆ្អិនហើយគឺអាហ្នឹងចាំបាច់វាត្រូវតែដែកហូរមកតាមអាហ្នឹងពីសល់ផ្ទាល់មានយកអាហ្នឹងមួយទៅហើយយកដែកនឹងយកទៅមកផ្ទាល់យកទៅដាក់ដុតដល់អង្សាវាហើយឲ្យវាហូរកាត់អាហ្នឹងបាទហ្នឹងយកទៅមកសោតមកມັນរួយទេបងបងបងអត់រួយទេបាទនេះវាលភ្លឹងបងប្អូនអើយនេះបងភ្លុងមើលឆ្លោះបងអូឃើញហ្នឹងបាទកាត់មកតាំងពីនាយដល់អាយនេះជា friend ទី2ហើយដែលចង់រួមដំណើរកាំងពីគៀនស្វាយមុនទៅគៀនស្វាយមកបងប្អូនអើយសូមប្រាប់ថានេះគឺជីវិតអ្នកព្រៃហើយបងប្អូនជីវិតអ្នកព្រៃបាទជីវិតអ្នកព្រៃភ្នំអញ្ចឹងបងប្អូនណាមានអីទេពេលដែលដល់ស្លអញ្ចឹងទៅក៏ចូលមកក្នុងព្រៃអញ្ចឹងមករបលែនេះបលែនោះដែលខ្លួនស្គាល់អញ្ចឹងហ្នឹងហើយតែសេចក្តីសម័យរបស់បុគ្គលម្នាក់ម្នាក់សម័យហើយអាចធ្វើបានដូចចិត្តណាបាទពីពិសេសបងប្អូនយើងក៏ដោយក៏គាត់ខមមិនចូលថាចង់ហ្មងឃើញវាយដើរព្រៃចង់ហ្មងឃើញវាយចូលទៅនេះចូលទៅនោះចង់មែនទេគាត់គាត់ចង់មិនតិចវីដេអូទេចង់តែຫມាត់តែកាយមិនបានមកណាហ្នឹងហើយចង់ចឹងអាចង់ការចិត្តចង់នេះគឺវាជាសក្តីសម័យមួយដែលវាអត់មានព្រំដែនទេគាត់ថាចង់ទៅណាក៏ទៅបានព្រោះចិត្តអារម្មណ៍របស់មនុស្សគាត់ថាដល់បានហោះហើរតែអ្វីជាស្ថានភាពជាក់ស្ដែងដូចខ្ញុំតែនិយាយតាមវីដេអូផ្សេងផ្សេងណាមានលុយអត់ពេលមានពេលអត់លុយមានលុយមានពេលឈឺដើរអត់កើតទៅធ្វើអីទៀតមកព្រីងថាមនុស្សខ្លះមកតែសបុលណាតែចិត្តល្អដូចខ្ញុំកណាអញ្ចឹងហ្នឹងខ្មៅដូចព្រីងយ៉ាងណាខ្ញុំកណាសប្ដងមិនព្រៃខ្មៅដូចព្រីងខ្ញុំកណាសប្ដងមិនព្រីងទេយល់កបីបាទដើរព្រៃខោខ្មៅទៅស្អាតវាត្រូវពលឺវាហត់ដិតខ្លាំងពេកដើរយូរយូរដងដើរក៏ដើរដែរដើរយូរយូរខ្លាយជនណានាថាគ្មានផ្ទះសំបែងទេបើមិនខ្មៅអញ្ចឹងអាចបានវីដេអូឲ្យបងប្អូនបានទស្សនាទេអញ្ចឹងត្រូវតែខ្មៅបាទជំរាបសួរបងប្អូនថ្ងៃនេះបេសកកម្មរករកបានបន្តសកម្មភាពរបស់ខ្លួនទៀតហើយគឺថ្ងៃនេះខ្ញុំមានកិត្តិយសណាស់ដែលបានជូនបដិជនមួយអង្គដែលជា friend នៅក្នុងបណ្ដាញសង្គមហើយព្រះអង្គចង់ឃើញផ្ទាល់អំពីទីតាំងមករ៉ែដែកនិងកន្លែងប្រជាពលរដ្ឋនៅក្នុងតំបន់មលូព្រៃគាត់បេះស្លឹកព្រិចយកទៅស្លបងប្អូនហើយថ្ងៃនេះព្រះអង្គបាននិមន្តមកតាំងពីគៀនស្វាយនិយាយចំទៅគឺមកដល់ខេត្តព្រះវិហារនេះនៅពីថ្ងៃមិញដែរហើយហើយខ្ញុំក៏ជូនដំណើរព្រះអង្គដើម្បីនិមន្តមកទស្សនាផ្ទាល់តែម្ដងដោយសារព្រះអង្គចង់ឃើញដើមព្រិចផ្ទាល់សូមអធិស្ឋានបងប្អូនដោយសារតែខ្ញុំមិនសូវចេះប្រើពាក្យសង្កសាប់បានល្អត្រឹមត្រូវទេអញ្ចឹងវាអាចមានខុសឆ្គងខ្លះខ្លះតកតងទៅនឹងការប្រើពាក្យសង្កសាប់នេះហើយតាមមួយក៏សូមអបិទោពីបរាជគុណផ្ទាល់ដែរឲ្យព្រះអង្គតាមអីទេបើសិនជាមិនប្រសពទេក៏ខុសខ្លះត្រូវខ្លះហ្នឹងហើយក្នុងនាមយើងជាពុទ្ធសាសនិកពេលខ្លះទៅមិនត្រូវបានប្រស្រាយតាកតងផ្ទាល់ក៏មិនសូវជាផ្នែកក្នុងការប្រើភាសាបាទបងប្អូននៅខាងមុខនោះគឺជាកន្លែងពនុកដែកដែលគេចាក់ចោលហើយជាកន្លែងដែលគេស្លដែកតែម្ដងបើបន្តិចទៀតខ្ញុំនឹងនាំព្រះអង្គទៅ
ទស្សនាដោយផ្ទាល់តែម្ដងបំពង់មហោនេះមានវត្តមានធំធំជាងគេគឺនៅអាស័យត្រឹបគឺកប់នៅក្នុងដីតែម្ដងហើយយើងបានទៅថតម្ដងដែរអឺដូចជានិយាយចំព្រះអង្គដូចជាដីអញ្ចឹងមិនមែនជាប្រភេទដែកយកមកស្រោបទេណាដូចដីដីឥដ្ឋបាទអានេះពេលដល់ពេលក្តៅខ្លាំងទៅគឺអលាយណាបាទអលាយទៅដែកនឹងហូរតាមអាហ្នឹងមកចេញមកក្រៅហើយគេមាននេះធំធំមានដូចកធុនអញ្ចឹងតែកធុននោះគឺធ្វើពីដីទេសម្រាប់ត្រង់ដែកនឹងយកទៅហើយដល់ពេលដីនេះដែកដែលសល់ហ្នឹងគឺរបៀបដូចអាចអញ្ចឹងកញ្ញាញ់ចេញមកអញ្ចឹងទៅត្រូវបានគេចាក់ចោលហើយយើងឃើញថាកន្លែងឧស្សាហកម្មស្លដែកកន្លែងនេះបើតាមខ្ញុំកសិដ្ឋានណាធំណាស់មិនមែនតូចទេរហូតដល់កំណោអាចដែកគោឡើងចង់ទៅកូនភ្នំហ្នឹងណាអញ្ចឹងមានឯកន្លែងហ្នឹងគឺធំមែនតែនហើយមិញមីក៏ផ្ដល់ដំណឹងថានោះដើរប្រហែល500ម៉ែត្រទៅទៀតអញ្ចឹងអូមិនធម្មតាទេកន្លែងនេះគឺធំមែនតែនតែលោកមីយើងគិតដាំអីគេដាំដំឡូងមែនទេបាទហើយដាំដំឡូងនោះដែរបាទបាទបាទដោយសារតែខាងក្នុងនេះវាសិតតែជាដែកទាំងអស់អញ្ចឹងកែលោវាអត់ចុះកន្លែងនេះមិនមើលដាំនោះរមិនចុះកំណោធំធំមានដែកពិសោធន៍ដែរយកទៅដុតភាសាទៀតដែកពិសោធន៍ដែរគួរតែយើងប្រើការពិសោធន៍ណាយកអាអាចដែកនឹងយកទៅដុតភាសាទៀតហើយបើសិនតែដុតទៅវារលាយហើយវាចេញទៅជាដែកមានតែចង់ដឹងប្រភេទតាដែកនឹងវាលេខប្រមាណលេខ1លេខ2អញ្ចឹងបើសិនតែដែកនេះវាចេញមកទឹកវាល្អមានន័យថាហ្នឹងគឺអាចដែកលេខ1ហើយតែបើដូចមានបង្ហាញខ្ញុំមិញហ្នឹងកញ្ញាញ់អញ្ចឹងអាហ្នឹងមានន័យថាអាហ្នឹងទឹកទី2ទឹកទី3អញ្ចឹងខ្លះគោះទៅវាអាខ្មៅនេះវាលាយដីវាលាយដីខ្លះណាអូចង់ដឹងថាអាក្រៅយកតែជំនះអាក្នុងនឹងវាលាយដីបាទអូតែខ្លះគោះភើងទៅខ្មៅរលើបខ្មៅរលើបអានោះគឺជាប្រភេទអាចដីដែលសល់ស្អាតបំផុតណាបាទទីតាំងកន្លែងនេះប្រហែលជាកន្លែងរោងនេះកសិដ្ឋានមានន័យថាយកដីយកចាក់កណោយ៉ាងទៅដល់ពេលអាកន្លែងដែលទំនាបចេះគឺជារោងហើយជារោងដែលគេស្លរោងគេប្រជាជនគេស្នាក់នៅណាហើយក្នុងសម័យនោះមនុស្សសម័យនោះតាមសន្តិថាអត់មានប្រើគ្រឿងចាក់ឯណាលោកមែនទេបើយើងគិតថាមនុស្សសម័យនោះដៃទាំងអស់ហ្នឹងការលើកការសែងប្រើសិលប្រើអីប្រើចុះលោកមីនៅកន្លែងនេះច្រើនឆ្នាំហើយមិនអញ្ចឹងតាំងពីនៅក្មេងឬក៏ទើបតែចំណាក់ស្រុកមកនៅទីកន្លែងនេះទេអូស្រុកកំណើតរបស់មានអីណានៅរបងយើងនឹងព្រះវិហារហ្នឹងមែនទេបាទអូបងប្អូនអានេះវាជាមួយប្រភេទទៀតមែនទេមួយប្រភេទនេះវាដូចជាបាទដូចស្កសុកាឡាអញ្ចឹងជុំយកបានទៅមកពី95មកពីសាយធូអូ95មែនតិចទេយូរដែរហើយមួយប្រភេទនេះទៀតដូចចាក់មកខ្វែកដូចអាចជលែនអីចឹងទៅអូយលោកព្រះហើយ3កណោអានេះកណោទី2នេះដែលយើងឡើងមកនេះបនុកទី2ហើយនោះមកបនុកទៀតអូយធំណាស់បងប្អូនអាសប្បកម្មនៅក្នុងទីកន្លែងនេះគឺមិនមែនតូចទេធំណាស់ធំណាស់បងថាកូនខ្ញុំថាតូចគឺអាយុ12ឆ្នាំទៅអូអូគេខ្ញុំបច្ចៈថាទេកន្លែងទេដូចកូនខ្ញុំវាកន្លែងទៀតបាទកន្លែងណាដែលវាសល់អាកាសសំណល់គេយកទុកម្ដុំហ្នឹងហើយមែនទេបងមែនទេអានឹងវាយគេ
ព្រះអានឹងសិតតទីតាំងមានន័យថាសន្ទោកកដាលកន្លែងនេះគឺជាកន្លែងដែលគេរស់នៅដល់បាទគេរងគេណាដល់ពេលអាអាចដែលគេធ្វើអាចដៃឲ្យអស់នោះគឺគេយកហើយធំមកណាធំមកបាទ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 កពស់នេះមិនអាចដែរបាទអញ្ចឹងមានន័យថាខ្ពស់ណាស់ហើយធំណាស់លោកអើយនេះឲ្យមើលនេះនេះសិតតកំពុងហូរបាយអស់ហើយបាទមិនរយទេបងបងបងអត់រយទេបាទនេះវាលភ្លឹងបងប្អូនអើយនេះបងខ្លុងមើលឆ្លោះបងអូឃើញណាស់បាទកាត់មកតាំងពីនាយដល់អាយនេះជា friend ទី2ហើយដែលចង់រួមដំណើរកាត់មកតាំងពីគៀនគៀនស្វាយតាំងពីគៀនស្វាយមុនតាំងគៀនស្វាយមកដោយសារតែឃើញអ្នកគ្រូចេះស្ដារចូលរួមអញ្ចឹងអញ្ចឹងមានន័យថាលោកព្រៃហ្នឹងទៅនឹងឃើញទួយបន្តទៀតណាលោកមីណាបាទអរគុណច្រើនណាលោកមីណាបាទបានជួយបង្ហាញផ្លូវអានេះបងប្អូនពំនុងទី3 1 2ពំនុងទី3ហើយសំបីតែនៅអាស័យត្រឹបក៏ខ្ញុំឃើញថាវាមិនធំដល់ថ្នាក់ហ្នឹងតែមកដល់កន្លែងនេះគឺធំមែនទែនអញ្ចឹងមានន័យថាបពាក់បរោះដើមយើងផលិតកភ្លើងផលិតអានេះដាវអាវុធជាតិផ្ទុះហ្នឹងសមោះនេះអាកនេះកន្លែងគេរស់នៅបាទបាទបាទហ្នឹងហើយបាទអត់ដល់ប្លុកនោះគឺកន្លែងកន្លែងពងហូរទៀតបាទហ្នឹងហើយនិយាយចំទៅគឺមកកន្លែងមកកន្លែងគឺកន្លែងរោងជាកន្លែងរោងបាទអូអញ្ចឹងមានន័យថានៅក្នុងកន្លែងនេះគឺបើកប់ដីវិញគឺសម្បូរណាស់អានេះកំពុងមហោច្រើនមែនតើអានេះដូចជួរនេះដូចវាអាចជាប្រភេទជួរខ្លះបាទបើសិនជាអត់ជួរទេក៏អត់អាចស៊ីគ្នាដែរនេះបងអាដៃពុំនឹងគេមានច្បាល់លៀនពីដៃពុំនេះដើម្បីឲ្យចូលអាក្នុងនេះប្រហែលជាគេមានដៃទឹកជាប់គេល្អិលចឹងណាដល់ពេលចឹងទៅដៃវាហើយកាលណាដៃកាលណាដៃនេះឆ្អិនហើយវាមានកកជាប់គ្នាណាវាមិនត្រូវហូរតាមពុំនឹងមិនដឹងថាគេដុតអានេះឡើងប្រមាណ1000អង្សាដើម្បីចំអិនអានេះសិនណាកាលនេះចំអិនអានេះឆ្អិនហើយគឺអាហ្នឹងចាំបាច់វាត្រូវតែដៃហូរមកតាមអាហ្នឹងពីសតផ្ទាល់មានយកអាហ្នឹងមួយទៅហើយយកដៃនឹងយកទៅមកផ្ទាល់យកទៅដាក់ដុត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 ដល់អង្សាវាហើយឲ្យវាហូរកាត់អាហ្នឹងបាទហ្នឹងយកទៅមកសោតមកបន្តែសារអីទីមួយយើងយកចេញពីកន្លែងនេះអត់បានទេយើងមិនចង់ឲ្យពលឹងវិញ្ញាណហោះចេញណាឲ្យរស់នៅកន្លែងហ្នឹងទៅឲ្យនៅកន្លែងហ្នឹងហ្នឹងហើយខ្ញុំពេលដែលខ្ញុំមកដើរថតចឹងខ្ញុំឃើញអាចដែរអីខ្ញុំស្អាតហើយខ្ញុំថាកូនចៅសុំយកទៅថែរក្សាទុកចឹងបានម្ដុំអីដែរមិនដែរហ៊ានយកច្រើនទេយកតែម្ដុំចឹងទៅយកទៅទុកមើលអូចេញមកកវិកវកវកដូចស្កសុខាឡាចឹងបាទបងប្អូននេះចូលបំនុងទី3នេះចូលបំនុងទី4ហើយចឹងមាននេះច្រើនណាស់បំនុងទី4នេះក៏ច្រើនខ្លាំងមែនតើបាទអូយកន្លែងនេះធំណាស់មីអើយធំណាស់មិនមែនតូចទេបាទនេះដោយសារតែពេលឆេះទៅអាចដើរបានបាទបើអត់ឆេះទេចូលអត់ចុះទេហើយដល់ពេលអ្វីដែលគួរអស់សំណើចនោះគឺកដោបងបាញ់មុនមកទេតាកចំពោះបងវៀងនេះបនុកនេះដូចជាធំជាងគេបំផុតហើយនេះបនុកនេះបាទតែបនុកនេះធំណាស់ខ្ពស់ជាងគេទៀតបាទខ្ពស់ជាងគេហើយធំជាងគេអឺលោកមីជាម្ចាស់នៅកន្លែងនេះលោកមីនឹងមានសំណាងទៅថ្ងៃមុខនៅពេលដែលរាជរដ្ឋាភិបាលរៀបចំកន្លែងនេះទៅ
ចឹងកន្លែងនេះគឺលោកមេមានកិត្តិយសណាដែលជាម្ចាស់ដីហើយអាចថែរក្សាទីកន្លែងនេះឲ្យគង់វង្សណាហ្នឹងហើយក៏មានការជីកកាយឬក៏លក់ដូរទៅឲ្យឯកជនយកមកប្រើប្រាស់ជាកម្មសិទ្ធិអូល្អលោកមេយើងគ្មានអ្វីស្មើនឹងយើងបានទទួលនៅកិត្តិយសពីរដ្ឋាភិបាលផ្ដល់ឲ្យណាហើយយើងខំមានកំណត់អភិរក្សថែរក្សាបាទសម្រាប់ខ្ញុំមានអីខ្ញុំបានមិនត្រឹមដើរថតដើម្បីចែកមេឃបងប្អូនអានេះបនុកទី4ចូលមកនេះទៀតបនុកទី5អញ្ចឹងមានន័យថាបើសិនជាយើងធ្វើការសិក្សាស្រាវជ្រាវទៅលើបនុកដែកអាចដែកទាំងអស់ហ្នឹងណាយើងមើលឃើញថាកន្លែងហ្នឹងគឺធំហើយធំបំផុតហើយកន្លែងហ្នឹងលោកមេអានេះទីតាំងនៅក្នុងសម្បូរឬក៏កឡោតលោកមេសម្បូរណាអូនៅសម្បូរនៅឡើយបើយើងថយទៅមុខតិចទៀតបានដល់កឡោតណាឡោតទេទៅកឡោតទៅឆ្ងាយទៀតមិនអញ្ចឹងແລະមកອັນນີ້ກະໄລໂລງເດີ້ວ່າອັນນີ້ສະນະກະດານສະກະໄລໂລງດອກຈັ່ງຄັງຄັງຄັງຄຽນຄຽນນີ້ກະໄລໄດ້ເປລໄດ້ໃຫ້ແຈ້ອ້າຍໄດກມາບາບ້ອງບໍອົນເລືອດອປະນູກທີ5ໃຫ້ສອດແຕ່ອ້າຍໄດກຕັ້ງອ້າບ້ອງບໍເດີ້ການຖ້າອະທິບາຍຂອງຂ້ອຍຄືອັດແມ່ນອີ່ກະດາວດໍປີບັງຫາຍບ້ອງບໍວ່ານີ້ຄືຈະທີ່ຕັ້ງສລອດໄດທົມບໍາພັດ1ໃນក្នុងລະມອນມະລູປຣີໃຫ້ປູຍັງດາຈານກະໄລໃຫ້កន្លែងខ្លះមានប្រវែងវាតែ20ម៉ែត្រ4ជ្រុងឯងថាកន្លែងនេះលេងបនុកគាត់ថាបនុក5បនុកហើយមកបនុកបនុកសុទ្ធតែសង់ឲ្យទំហំសង់30ម៉ែត្រ4ជ្រុងបាទហើយនេះមានកិត្តិយសទៀតលោកមេម្ចាស់ដីជូននោះសឹងដល់ផ្ទះមែនមេថាដល់ផ្ទះដល់ផ្ទះមែនហ្នឹងអាក្រមនេះបនុកទី6អូកន្លែងនេះអ្វីដែលជាការទទួលចង់បានរបស់ខ្ញុំសូមឲ្យក្រសួងពាក់ព័ន្ធពិសេសរដ្ឋាភិបាលរៀបចំកន្លែងនេះដើម្បីឲ្យទៅជាកន្លែងមួយដែលទេសចរគេចូលមកទស្សនាណាពីព្រោះកន្លែងនេះមិនចាញ់អាស័យត្រាប់ទេលោកអើយធំមកណាកំណាយទៅក្រោមទៅនឹងឃើញហើយអូបងប្អូនទីវាលកន្លែងនេះមួយចង់20ម៉ែត្រ4ជ្រុងហ្នឹងសតតអាចដែកចាក់ទាំងអស់កាលតែខ្ញុំមកខ្ញុំមកបានតែកំតទី3ដល់ស្អីទី1ព្រៃណែនប៉ែហ៎ខ្ញុំចូលអត់ចោះដល់អញ្ចឹងខ្ញុំគិតថាំងប្រវែងហ្នឹងឯងឥឡូវដល់មានប្រាប់ថាំងដល់ផ្ទះប្រជាជនមែន500ម៉ែត្រមានតិចណាលោកបាទវែងណាស់នេះវាមកចាប់តែម្ដងអញ្ចឹងកសន្តានថាពីសម័យមុនប្រហែលជាទៅនេះទៅសឹកកន្លែងមនុស្សនៅប្រជាជនរស់នៅពីព្រោះកម្មករអីអីមិនត្រូវនៅកន្លែងតំបន់ហ្នឹងមានរោងសិប្បកម្មមានអីអញ្ចឹងណាហ្នឹងហើយអរគុណលោកមេដែលបានជូនក្មួយមកហើយឥឡូវក្មួយទឹកចិត្តក្មួយតិចតួចជូនលោកមេដើម្បីប្រសាណែលោកមេនេះក្រទេប៉ុន្តែមិនចេះតែហ្នឹងចែកម្លែកគ្នាណាមានអីទេនៅថ្ងៃហើយឥឡូវខ្ញុំជូនលោកលោកមេចំនួន 10,000 ហ្នឹងគឺមិនមែនជាសគុណអីទេមានតែជាទឹកចិត្តរបស់ខ្ញុំដែលជូនហើយបន្តមកទៀតដោយបញ្ចប់បេសកកម្មនៅទីកន្លែងនេះខ្ញុំនឹងជូនព្រះអង្គចង់ទៅមើលដើមព្រិចអញ្ចឹងដើមព្រិចទៅជីកទៅចូលទៅខាងនោះព្រោះសម្បូរស្លឹកព្រិចឯព្រះអង្គដែលចង់ឆាន់ព្រិចស្អែកហ្នឹងអញ្ចឹងខ្ញុំជូនព្រះអង្គទៅមើលដើមព្រិចផ្ទាល់ហើយបេះស្លឹកព្រិចទៅធ្វើជាចង្ហាន់ឲ្យប្រគេនព្រះអង្គឆាន់បើជាម្ដុំនេះបើជាមានដែរឬយ៉ាងណាមានតែតិចតែតិចហ្នឹងហើយបាទមានបងប្អូនខ្លះក៏ថាំងនៅស្រុកណាមិនស្គាល់ដើមព្រិចយោចុះខ្ញុំនៅតកែវដែលមានព្រិចពីណាមកអត់មែនបាទបាទពេលខ្លះខមមិនសួរលើចង់បញ្ឈឺខ្ញុំត្មងមកខ្ញុំអត់ស្គាល់មែនឥឡូវចេញទៅខាងផ្លូវនេះវិញបាទអ្នកខ្លះមិនស្គាល់មែនហ្នឹងហើយមកបើខ្ញុំគួយមិនស្គាល់ទេមកនិយាយចំមកខ្ញុំអ្នកតកែវគឺជាស្រុកមួយដែលមិនសូវមានផ្លែឈើទេហើយមិនសូវមានដើមឈើច្រើនទេស្រុកខ្ញុំគឺក្រណាស់ដល់អញ្ចឹងទៅខ្ញុំអត់ស្គាល់ទេមកមិនធ្វើពើណាបាទហ្នឹងហើយបាទ
ដើមឈើមួយចំនួនគឺស្គាល់តែផ្លែនោះផ្លែនៅផ្សារដើមឈើយើងអត់ដឹងអត់ណាមិនស្គាល់ណាអឺអ่าឥឡូវបានលោកមីគាត់ថាគាត់បង្ហាញនេះមើលខ្ញុំមិនដែលស្គាល់ទេឃើញតែលោកសំណាងហ្នឹងគាត់នៅខេត្តព្រះវិហារគាត់ធ្លាប់ទៅបេះយកមកស្លអីណាឲ្យខ្ញុំខ្ញុំហូបនេះឲ្យឆ្ងាញ់មែនស្អីគេហើយហៅមិនត្រូវទៀតហៅព្រិចណានោះព្រិចអត់ថាប្រិចអញ្ចឹងលោកសំបូរគាត់ថាប្រិចមានន័យគាត់ថាប្រិចមកគេបេះយកដល់អស់លីងអត់បានចេញជាស្លឹកឯងតែសារអញ្ចឹងមកគេហៅប្រិចឥឡូវមីគាត់នាំទៅហ៎បាទពេលខ្លះយើងធ្លាប់នៅក្នុងទីក្រុងយើងឃើញតែស្លឹកអូនេះនេះបាទបាទហ្នឹងហើយអញ្ចឹងហើយដែលគេថាប្រិចមកបាននោះណាប្រិចមកគេបែអស់នេះនេះហើយបងប្អូនហ្នឹងហើយបាទត្រួយត្រួយតិចតិចតិចអាហ្នឹងតិចតិចគេមកបេះយកទៅអស់ហើយព្រោះអីប្រិចមកប្រិចគេបេះប្រិចគេបោះកាត់ទៅអស់ព្រៃលោះមិនទាន់ទេបាទហ្នឹងហើយប្រិចច្រើនប្រងទៅបេះឯណោះប្រងអូបាទហ្នឹងហើយដល់អញ្ចឹងទៅវាវាមកមកក៏ប្រិចមកក៏ប្រិចប្រិចបាទប្រិចនិយាយចំទៅបើសិននេះក្នុងករណីយើងបេះហូបកំកាប់អាហ្នឹងវាជាការល្អត្រឹមត្រូវបំផុតហើយកុំឲ្យពេលដែលយើងហើយយើងថាឡើងម្ដងកាប់មេឃសិនដល់យូរយូរទៅអស់អីហូបប្រដៅឆ្នាំក្រោយអញ្ចឹងណាដូចជាប្រភេទដើមសំរងអញ្ចឹងផ្លែសំរងដើមធំធំឡើងអត់ដល់អញ្ចឹងប្រជាជននាំគ្នាកាប់ដើមហើយដល់ពេលឆ្នាំក្រោយបានផលពីណាមកយើងកាប់ដើមឆ្នាំហ្នឹងបាត់ហើយហ្នឹងអញ្ចឹងវាគេថាជាទម្លាប់របស់សំរងហ្នឹងកាលណាមានផ្លែត្រូវតែងាប់ដោយសារអីទីមួយគេឡើងមិនកើតគេមិនត្រូវកាប់យកផ្លែបាទដើមខ្ពស់ពេកយើងឡើងទៅវាមិនដល់អាវាប្រៀបដូចជាដើមខ្ចែងឬក៏ដើមយើងហៅដើមត្រាំងនោះហ៎អាសត្វនេះតើកាលណាមានផ្កាសម្រាប់ដើមខ្លួនឯងបដ ாய் បាទនឹងអញ្ចឹងអនុមានផ្លែសម្រាប់ដើមខ្លួនឯងអូខេបងប្អូនមិនទាន់ចប់ទេបេសកកម្មរបស់យើងនៅជូនព្រះអង្គទៅទស្សនាផ្ទាល់ហើយខ្ញុំនឹងបេះស្លឹកប្រិចទៀតឥឡូវអញ្ចឹងអរគុណមានណាខ្ញុំជម្រាបលាសិនខ្ញុំចេញដំណើរពីនេះទៅខ្ញុំចូលទៅកន្លែងមានស្លឹកប្រិចមកឲ្យថតឲ្យព្រះអង្គមើលផ្ទាល់តែម្ដងហើយព្រះអង្គចង់ឡើងឡើងដែរអូខេបងប្អូនបាយបន្តដំណើរទៅទៀតបាទបងប្អូនបន្ទាប់ពីចេញពីកន្លែងចាក់អាចដែកទៅហើយក៏បន្តដំណើរបេសកកម្មជូនព្រះអង្គទៅទស្សនាកន្លែងរ៉ែដែកផ្ទាល់តែម្ដងថ្មរ៉ែដែកហើយបន្ទាប់មកនឹងជូនព្រះអង្គទៅកាន់ដើមប្រិចដើម្បីឲ្យព្រះអង្គបានទាត់ផ្ទាល់តែម្ដងនេះគឺជា fan ទី2ហើយ fan ទី2ដែលបានធ្វើដំណើរឥឡូវបត់ចូលហើយបងប្អូនចត់បត់ចូលផ្លូវគ្រោះចូលមកកាន់ផ្លូវលំដែលចូលទៅក្នុងវាលស្រែតែម្ដងឃើញសកម្មភាពរបស់ក្រុមការងារថតថើថតនឹងល្មែកសំដែងឬក៏និពន្ធអីទេហ្នឹងហើយឥឡូវមកបងមកឲ្យផ្ទាល់ហ្នឹងហើយក៏មានបងប្អូនជាច្រើនតែខមមិនចូលក្នុងក្រុមវីដេអូហ្នឹងចង់ណាស់ប៉ុន្តែมันមានពេលវេលាគ្រប់គ្រាន់សម្រាប់ការចូលរួមតែសម្រាប់friend ដែលបានចូលរួមនោះគឺអ្នកគ្រូចេស្តាគាត់បានបន្តបេសកកម្ម2-3 show ដែរឥឡូវចូលដល់ព្រះអង្គជាលំដាប់ទី2បាទចូលមកយ៉ាងឆ្ងាយដែរបងប្អូនពីផ្លូវគ្រោះក្រហមអានេះគឺជាផ្លូវដែលបងប្អូនប្រជាពលរដ្ឋយើងគាត់ដឹកកសិផលទៅជាដំឡូងឬស្រូវណាហើយសងខាងផ្លូវនេះយើងបានបង្ហាញបងប្អូនម្ដងហើយថាបងប្អូនយើងគាត់នាំអ្នកដុតដើម្បីយកជីបាទដុតជ្រាំងស្រូវដុតព្រៃដុតអីចឹងណា
មកដល់កន្លែងនេះផ្លូវវាពិបាកតិចដោយសារតែផ្លូវវាមានខ្សាច់ហើយបើសិនជាយើងកាក់ចម្ងាយពីកន្លែងចាក់អាចដែកមិញហ្នឹងមកដល់កន្លែងថ្មរ៉ែដែកហ្នឹងគឺខុសគ្នាតែប្រហែលជា6ទៅ700ម៉ែត្រទេបងប្អូនវាឆ្លងម្នាក់មកផ្លូវអញ្ចឹងមកជាហៀងមកផ្លូវអញ្ចឹងហើយអញ្ចឹងបើយើងជិះឆ្ងល់ឯងតើបានដែកពីណាមកថ្មពីណាមកដុតដល់ពេលមកដល់សិក្សាស្រាវជ្រាវពីកន្លែងចាក់អាចដែកហើយមកអាកន្លែងរ៉ែដែកទៅនេះបាទអូចិត្តគ្នាអញ្ចឹងបានជាអាចយកថ្មរ៉ែដែកយកទៅស្លរហូតដល់ចាក់គោឡើងបនុកឡើង5 6បនុកហើយបាទផ្លូវជីកក៏យ៉ាងពិបាកបន្តិចដោយសារតែខែប្រាំងហើយវានៅខ្សាច់យ៉ាងហីភ្លាវត្លិចភ្លាវតកើតមកចូលមកដល់កន្លែងនេះគឺព្រៃរបស់ហើយបងប្អូនព្រៃនេះសសល់តែដើមឈើមិនសូវមានប្រយោជន៍ទេមានតែប្រភេទផ្លុងត្បែងហើយនឹងផ្ចឹករាំងហើយបរិវេណនៅខាងស្ដាំដៃនេះគឺត្រូវបានកាប់ឆ្ការទៅជាកន្លែងដីចកាដីស្រែអស់ហើយនេះចាប់ពីនេះទៅសិតតែប្រភេទកោរ៉ែដែកហើយពីហ្នឹងទៅសិតថ្មរ៉ែដែកហើយបងប្អូនយើងធ្វើដំណើរទៅប្រហែលជាខ្ទង់តែ200ម៉ែត្រ300ម៉ែត្រទៀតដល់ហើយហើយព្រៃកន្លែងនេះក៏សម្បូរដើមព្រៃច្រើនដែរបងប្អូនវាជាទីតាំងមួយដែលបងប្អូនប្រជាកសិករយើងនៅក្នុងតំបន់នេះរស់នៅគាត់ចូលមកស្វែងរកបន្លែដែលជាអាហារប្រចាំថ្ងៃរបស់គាត់ណាគ្មានគីមីទេបងប្អូនធម្មជាតិសុទ្ធសាធហ្មងបាទនេះព្រៃឈើនេះក៏បានសល់ទុកច្រើនគួរសមដែរបងប្អូនណាហ្នឹងហើយតែគ្រាន់តែដុតខាងក្រោមឆេះអស់ហើយខ្លោចរោរៀលអស់ហើយស្ដាយបើសិនជាយើងកុំដុតតែដើមឈើហ្នឹងវាដុះមកណែនប៉េះហ្មងនេះដើមតូចតូចដល់ពេលយើងដុតទៅងាប់អស់លីសង្ឃឹមថានឹងមានbrand ទី3ទី4បន្តសកម្មភាពជាមួយគ្នាតទៅទៀតបាទបងប្អូនបន្ទាប់ពីធ្វើដំណើរពីផ្លូវគ្រោះក្រហមមកបានចូលមកប្រហែលជាខ្ទង់1គីឡូឥឡូវបាននាំព្រះអង្គមកដល់តំបន់ព្រៃព្រិចហើយអញ្ចឹងព្រះអង្គមិនសំដែងណាឯងមកមិញហ្នឹងដូចអត់សំដែងទេអលាក់យកពិតប្រកបហ្មងខ្ញុំពងគូតឥឡូវនេះខ្ញុំកណ្ដាលមានស្បោងមួយកន្ទុកបេះយកទៅធ្វើជាចង្ហាន់ប្រគេនព្រះអង្គនៅស្អែកឬព្រឹកថ្ងៃត្រង់បានស្អែកបានមិនចឹងណាហើយជប់ខ្ញុំកណាពាក់មួកអញ្ចឹងអត់ខុសឆ្គងអីណាអត់ខុសឆ្គងអីអត់ស្ទះស្រ័យអូណាដល់សារមេឃវាក្តៅផងតែមេឃយើងមិនលុំបន្តិចហើយណាបាទឥឡូវបន្តទៅទៀតអញ្ចឹងណែគីឡូបងប្អូនហេះវាមិនដែលណាដើរមួយប្រសងនឹងពាក់មួកហ្នឹងសិលើកលេងបងប្អូនបើកុំមើលមុខបងប្អូនស្ដារសម្លេងបានមុខខ្មៅដូចខ្មោចហ្នឹងសប្ងៃបាទបងប្អូនសូមជម្រាបថាផ្លូវដែលយើងដើរចូលនេះគឺវាឡើងទក់ហើយដោយសារតែមិនមែនគោក្របីដើរទេមនុស្សដើរមកដើម្បីបេះស្លឹកព្រិចបាទហើយមិនដឹងថាមួយថ្ងៃគាត់ចូលមកយ៉ាងណាទេបានជាអាដែកនៅស្លឹកព្រិចយ៉ាងអស់ហើយអានេះកន្លែងនេះដែលយើងជួបជាមួយនឹងបងស្រីពីវីដេអូមុននោះឥឡូវមកដើមធំមកណែអូបងប្អូនច្រើនណាអូច្រើនណានេះបងអានេះហើយដែលគេហៅថាព្រិចបងណានេះបេះឡើងរិចអស់ណាបេះឡើងរិចអស់ហើយព្រោះអីវាខ្មែរយើងថាព្រិចហ្នឹងចេញមកព្រិចគេបេះយកតែបដោយបាទព្រិចបេះហ្នឹងហើយបានគេហៅព្រិចដោយសារអីព្រិចមកបានទេបាទអូប្រហើបានណាបាទលើកទី1ដែលបានមកបេះផ្ទាល់ហ្នឹងធ្លាប់តែមកឃើញតែគេបេះហើយ
ស្ងោនឹងក៏ឆ្ងាញ់ទៀតលោកសំណាងគាត់ស្ងោឲ្យហូបអីនេះកន្លែងនេះមកដូចមានដើមឡើងនេះអានឹងហើយបងស្លឹកនឹងហើយដែលបងប្អូនយើងជាបាទអានឹងព្រិចព្រិចអត់តន់ទេព្រិចពឹបមកគឺគេបេះតែហ្មងហើយមិនគេមិនទុកឲ្យស្លឹកចាស់តន់ទេអានឹងបានហៅស្លឹកព្រិចបាទព្រិចមកបាទព្រិចមកបាទអូនៅកន្លែងនេះយីអេម៉ែកន្លែងនេះណែលោកសំណាងអ่ะឈប់ឈប់ឈប់បាទបាទសតវ័រហឹបអឹបមានគុយមានគុយគឺអីបាទអាយយយយយអឺបាទបាទមានអញ្ចឹងឯងលុបឡបាទនោះទៅហ្នឹងតិចមិនព្រិចលេងស្លែងអីហ្នឹងមិនទេមែនទេមែនដាក់ព្រិចហ៎នេះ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 ឡើងមកលើនេះអូឡើងគួរដល់ក្នុងបាទហ្នឹងឯងព្រោះខ្ញុំឃើញមានគេឡើងហ្នឹងឯងដើមអានៅហ្នឹងវាអត់ទៅឡើងវាអាចបានវែងបាទឥឡូវយើងមានតែឡើងមកដល់ព្រៃអធំនេះហ្នឹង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 ខ្ញុំឃើញគេឡើងមកលើហ្នឹងព្រៃមិនតាន់បាទបានវែងបាទបាទបងប្អូនខ្ញុំឡើងមកខាងលើហើយតស៊ូដើម្បីព្រះអង្គក្លោព្រះអង្គបានឆាន់ខ្លះព្រោះព្រះអង្គថាព្រះអង្គអត់ដែលស្គាល់ហ្មងបងអូដូចបាទមើលតាម YouTube អញ្ចឹងបាទឃើញដើមផ្ទាល់អត់ដែលឃើញដើមផ្ទាល់ព្រោះខ្ញុំកណាដែរហ្នឹងនោះពវៀនជ្រូកមកកនុកនោះអញ្ចឹងហ្នឹងណាកាញ់កាញ់នោះពវៀនជ្រូកអូនេះបងទៅមិនដឹងទៅម៉េចហ្នឹងនោះមកអីហើយចុះមកកិច្ចកុចមកកិច្ចកុចដល់ទៅពេលឡើងមកដល់លើនេះលើនេះគេបេះដល់ហ៎ដល់គេបេះដល់យើងដូចសល់វែងវែងបាទអញ្ចឹងហើយដើម្បីបានជាចង្ហាន់ប្រគេនព្រះអង្គសុខចិត្តតស៊ូឡើងមកលើនេះដើម្បីបានទៅខ្លះព្រោះនៅលើនេះដូចជាមិនមានគេឡើងមកដល់នៅក្រោមក្រោមគេបេះពេកបាទអូបងប្អូនក៏ថាំងតំណងណាបងចន្ទីឃើញបេះអញ្ចឹងចង់មកដែរហ្នឹងហើយមកបានបងប្អូនបាទចង់មកពីសោតអីផ្ទាល់ផ្ទាល់អីចឹងណាដូចជាព្រះអង្គអញ្ចឹងមើលវីដេអូហើយអាត្មាចង់ដើរព្រៃបាច់ចង់ឲ្យព្រះអង្គមុនហ្មងហ្នឹងហើយជាពិសេសអ្នកគ្រូអ្នកគ្រូ2 3វីដេអូមករយៈចូលឆ្នាំនេះគាត់តស៊ូជាមួយចុះទឹកផងអីផងឥឡូវខ្ញុំចុះវិញហ្នឹងបងប្អូនអើយតែសារខាងលើនោះក៏វាមិនសូវមានដែរហើយវវខ្ញុំទៅនោះមិនសូវជាច្បាស់នៅលើទៅលេងស្លឹកស្លែងហ្នឹងមិនបាច់ទេបាទនៅលេងបែកពុះមាត់ស្គុលហ្នឹងតនេះបងប្អូនយើងចុះមកខាងក្រោមនេះផ្សែផ្សំខាងក្រោមនេះក៏បានដែរព្រោះខាងក្រោមនេះយើងមើលឃើញតាំងពីថ្ងៃយើងមកថតវីដេអូប្រជាពលរដ្ឋយើងដូចជាមិនបានចូលមកក្នុងព្រៃនេះទៀតទេព្រោះដូចជាសល់ច្រើនដែរណាតាំងពីថ្ងៃដែលខ្ញុំមកឃ
ើញបងស្រីម្នាក់ដែលគាត់បេះហ្នឹងតែឥឡូវដល់យើងមកដល់ថ្ងៃនេះនៅតែមានវែងវែងទៀតអញ្ចឹងមានន័យថាអូមែនទៀតតែថ្ងៃហ្នឹងមកអានេះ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 នេះមែនប៉ាហ្នឹងដើមវាឃើញណាប៉ាហ្នឹងដើមវាអូអលឺអូឈប់ញុំឡើងហ្មងបងប្អូនឥឡូវយើងសំណាងជួយទុកអានេះខ្ញុំផងនេះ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 អានេះអត់វែងនេះសំណាងទុកហ៎បាទនេះអូខេខ្ញុំឡើងទៅលើមើលអូនេះក៏ល្អដែរវាឆៃវិញវិញបាទនេះខ្ញុំខ្ញុំកាត់ខ្លួនឯងបាទចូលខ្ញុំដាក់ពាក់នឹងមែកឈើមួយបាទបងប្អូនអើយសូមប្រាប់ថានេះគឺជីវិតអ្នកព្រៃហើយបងប្អូនជីវិតអ្នកព្រៃបាទជីវិតអ្នកព្រៃភ្នំអញ្ចឹងហ៎បងប្អូនណាមានអីទេពេលដែលដល់ស្លោអញ្ចឹងទៅក៏ចូលមកក្នុងព្រៃអញ្ចឹងមករបលែនេះបលែនោះដែលខ្លួនស្គាល់អញ្ចឹងហ្នឹងហើយហើយបកកាត់បន្ថយការចំណាយទៅលើការទិញបលែហ្នឹងក៏វាច្រើនគួរសមដែរព្រោះយើងបាទយើងចាត់ទុកឲ្យយើងជួយដល់សេដ្ឋកិច្ចគ្រួសាររបស់យើងដែរបលែក្នុងពេលយើងទិញអស់3,000បើមិនតែយើងមកបេះក្នុងព្រៃអញ្ចឹងយើងកាត់បន្ថយការចំណាយយើង3,000ណាបាទរួចហើយទៅដល់ស្រួលមានតែម្សៅអីបន្តិចជួយទៅកោតិចជួយទៅដូចគាត់ថានៅនេះហ្នឹងហើយបើសិនយើងលាយមានដូចជាត្រីឆ្អើត្រីអីតិចជួយទៀតទៅវាក៏កាន់តែកាត់បន្ថយកាន់តែខ្លាំងដែរអញ្ចឹងណាពួកអ្នកនៅព្រៃឲ្យតែស្គាល់រុក្ខជាតិច្បាស់ហូបឲ្យមិនចេះខុសទេសុខភាពល្អណាព្រោះអីបាទធម្មជាតិសុទ្ធសាធមិនមានគីមីអីទេស្លឹកកទក់មួយទៀតក៏គេស្លោអញ្ចឹងស្លឹកកទក់ស្អីវិញទៅខ្ញុំមិនដែលលឺមិនដែលឃើញទេស្លឹកកទក់នោះស្លោដល់ហ្នឹងអញ្ចឹងអញ្ចឹងបាទធ្វើលក់ក៏បានដែរអូនៅព្រៃចិត្ត2អញ្ចឹងនៅព្រៃចិត្ត2ឆ្នាំហើយបងប្អូនតែមិនលឺកទក់ថ្ងៃហ្នឹងដែលលឺទេឃើញវានេះមើលតើឃើញគាត់បរិហារបាទនិយាយចំទៅខ្ញុំមកសុទ្ធមកមិនសើស្គាល់ប្លែផ្លែស្លឹកឈើអីទេដោយសារតែទី1ស្រុករបស់ខ្ញុំនៅកោះអណ្ដែតខេត្តតាកែវវាជាស្រុកមួយដែលគ្មានដើមឈើទេបងប្អូនស្គាល់ដែរដើមត្រៀងខេត្តខ្ញុំច្បាស់ហ្នឹងហើយអាហ្នឹងពេលមុតបលាមុតកបិតអីទៅយកមកបុកលេងអំបិលដាក់ទៅជាបាទបាទដូច្នេះហើយខ្ញុំមិនដែលស្គាល់ទេចាំបងប្អូនគាត់ខមមិនណៅស្រុកណាស្គាល់ព្រិចអត់មែនមិនចេះធ្វើចេះសំដែងអត់មានព្រិចដោះបាទស្រុកខ្ញុំគ្មានទេស្រុកខ្ញុំអត់មានមែនបងប្អូននិយាយត្រង់ទៅហើយបងប្អូនខ្លះគាត់ចូលខមមិនគាត់ថាអានឹងដើមនឹងច្រើនណាស់នៅតំបន់កពីងពួយដែលគាត់ទៅពីបែកខ្មែរក្រហមទៅខ្មែរក្រហមជលះគាត់ទៅជាមួយពុកម្ដាយគាត់ណានៅភ្នំភ្នំនោះខ្ញុំគិតថាភ្នំនោះសម្បូរមែនព្រោះភ្នំអមកពីងពួយនឹងមានភ្នំ2-3ម៉េចនៅប៉ុន្តែយើងអាចស្លជាចង្ហាន់ប្រគេនព្រះអង្គបានណាហ្នឹងហើយទុកឲ្យគេក្រោយក្រោយគេមកបេះផងវាលាស់ទៀតមកយើងចែកម្លែកគ្នាក្នុងការស្លឥឡូវយើងចេញពីនេះទៅយើងទៅកន្លែងមួយនោះទៀតមកដើមទៀតកន្លែងនោះកន្លោមានខ្លះទៀតអូអានេះផ្សែនេះផ្សែផ្សំម្លេះបានតានេះ
្វីត្បិតតែវាមិនវែងវែងមែនចេញស្លឹកខ្ចីខ្ចីតែអាចយកទៅស្លបានអញ្ចឹងណាអើបាទតែធ្វើអីទៀតមិនបណ្ដានណាចាំឆាន់ព្រឹកទៅឲ្យក្មេងៗគេរៀបចំបានអីក៏បានតាមស្ងោទៅជាចង្ហាន់បើខ្ញុំកណាប៊ូសំកើតទេអត់ល្ងាចប្រហែលហ្នឹងហើយអត់ល្ងាចគោពោះមកមុននឹងជាប់អាបាត់លួចឆាន់លួចអីហ្នឹងបាក់ទៀតចឹងបានខ្ញុំកណាមិនប៊ូសហ្នឹងបាទបងប្អូនថ្ងៃនេះមានអារម្មណ៍ថាសប្បាយចិត្តបានមកបេះអរិញគេហៅថាត្រៀមចង្ហាន់ណាឥឡូវលោកសំណាងឲ្យព្រះអង្គកាន់កាមេរ៉ាចូលមកជួយប្រយុទ្ធគ្នាឆាប់បានឆាប់បានត្រឡប់ទៅវិញព្រោះព្រះសូរិយាវាទន់ទៀបទៅហើយមិននៅរងចាំយើងទេល្ងាចក៏កាន់តែខិតចូលមកដល់ស្បាយអន្តការក៏កាន់តែរួមរិទ្ធព្រោះរណូចអេខ្ញុំកណាតាំងពីមកនៅស្រុកស្រែមកមិនដឹងអណូចដឹងខ្នាតថ្ងៃនេះប្រមាណរយទេបងបាយជិះខ្ទង់700 500 600អីហ្នឹងលើមើលទៅដូចល្ងឹតឆឹងដល់ពេលធ្លាក់ប្រលប់មកល្ងឹតហ្នឹងបាយលើហើយអញ្ចឹងហ៎អាចបាន9ក៏10អាហ្នឹងអញ្ចឹងអូទៅមែនតើណាព្រោះ10ហ្នឹងម៉ោងបាយជិះខ្ទង់2ដល់10បានខែរះមកអញ្ចឹងណាបាទអញ្ចឹងចូលខ្នាតវិញណាតិចទៀតខ្នាតទៀតហើយអណូចខ្នាតអណូចខ្នាតនឹងជីវិតមនុស្សវិលវល់ក្នុងវាលវត្តសង្សារទុកសោកក៏ចូលមកដល់សបាយរីករាយក៏ចូលមកវេទនានេះជីវិតមនុស្សមុនស្លាប់នឹងឆ្លងកាត់ការពិបាកវេទនាសោយយំណាហ្នឹងហើយឆ្នាំរោង10រោចបាទអូ10រោចហ្នឹងឯនេះ10រោចអញ្ចឹងខ្នាតអណូចហ្នឹងមានតែនៅក្នុងស្រុកខ្មែរយើងមួយក៏នៅប្រទេសលើពីកាន់ពុទ្ធសាសនាដែរមានខ្នាតអណូចចឹងដែរកូនចាគេមានមិកសេបោះប្រគុណចែកសាក់ជាសាក់ស្រាប់អីចឹងដែរដូចគ្នាបងគាត់ថាគេប្រើភាសាគេណាយើងប្រើភាសាយើងណាអូយើងអឺអង្ក្រងតិចអង្ក្រងខំណាអង្ក្រងតិចបាទបុរាណយើងអាហ្នឹងចាន់កតិសូយៈកតិអូចាន់កតិសូយៈកតិចាន់កតិរាប់តាមដំណើររបស់ប្រចាំសូរិយាកតិរាប់តាមដំណើរបស់ព្រះអាទិត្យព្រះសូរិយាហ្នឹងហើយបាទសូរិយាសូរិយាកតិដូចច័ន្ទគ្រាសសូរ្យគ្រាសយ៉ាងណាធំមកធំហ្មងមកល្មមព្រះអង្គអាចឆាន់ទៅស្គាល់រសជាតិរបស់ព្រះអង្គបានធ្លាប់ឃើញតែតាម YouTube ដល់ពេលឥឡូវបានមកឃើញផ្ទាល់ហើយថែមទាំងបានភ្លក់រសជាតិផ្ទាល់ទៀតចាប់មាត់ជីបជីបមកហ្នឹងក្នុងវិន័យរបស់ពុទ្ធសាសនាមានតែព្រះអង្គពេលឆាន់ហើយអត់ឲ្យថាឆ្ងាញ់ព្រះអង្គឬយ៉ាងណាថាក្នុងចិត្តអូថាក្នុងចិត្តទេថាក្នុងចិត្តគេអត់ឮដែរណាចង់ឲ្យថាឆ្ងាញ់នៅផ្ទាល់ហ្មងណាឥឡូវព្រះអង្គមកកន្លែងនេះមិនតិចសិនកាលោឃើញដើមនេះមួយកាលោបានមិនតិចទៀតគឺដើមនៅត្រេះប៉ុន្តែដើមនេះមិនដឹងថាគេបេះអស់ឬអត់ចឹងព្រោះដើមវាទៀបមកលោកសំណាងយើងកាលោមិនព្រះអង្គឆាន់តែម្អងឯងយើង2 3អង្គឆាន់ដែរណាបាទហ្នឹងហើយសសល់ពីព្រះអង្គយើងអឺ
ណាអានឹងឯងហៅរសេមរសាមធរនោះអូនេះអត់លាស់ណានេះអស់ហ្មងវានៅគៀកផ្លូវពេកបាទតែគៀកក្បែរគេហើយគៀកផ្លូវពេកនេះគៀកផ្លូវពេកគៀកផ្លូវពេកលាស់ឡើងតែបន្តិចបាត់សម្អល់បាត់សម្អល់ដើមច្រើនតែឯក្បែរហ្នឹងអត់រមមើលនេះពេកលាស់ខ្លាចថ្ងៃទៅតែពេលមកលោកយប់ទៅកូនចាស់ចាប់ទៅហៀងណាដល់ពេលប្រអងលោកហៀងញឹកតិចកូនចាស់ចាជាជាប់កអីជាប់កប្រអងជាតែមើលមុខជាគេហាមទៅស្អីដល់ពេលកូនក្មេងវានិយាយមួយគ្នាកូនស្អីមមមបានហើយឲ្យចេះគិតអ្នកក្រោយមកអូខេបងប្អូននេះមកដើមទៀតប៉ុន្តែនោះក៏មាននេះបាទបាទហ្នឹងហើយវិញទៅតាអាចបានខ្លះអូអូនេះកាន់តែបាននេះច្រើននេះច្រើនមែនទេបងប្អូននេះឆ្ងាយផ្លូវបាទពឹងលើព្រះអង្គហើយកាន់កាមេរ៉ាឲ្យរូតកាត់មកតាំងពីនាយធ្លាក់អាយហ្នឹងគឺមកឲ្យគេប្រើកាន់កាមេរ៉ាហ្នឹងមិនជាថ្មីកាត់មិនជាថ្មីតាមការពិតព្រះអង្គចង់បញ្ជាក់អំពីការពិតរបស់ក្រុមបេសកកម្មរុករកឯងថាមើលដំណើរជីវិតការរស់នៅរបៀបម៉េចទាំងព្រៃនឹងល្មេចល្មាឥឡូវព្រះអង្គមកឃើញផ្ទាល់ហើយនឹងព្រៃចិត្តចិត្តផ្ទះទេអីបាទផ្លូវស្រួលស្រួលទេដឹងអត់ស្រួលណាលោកឯងលោកមកចង់ត្រាក់ត្រាំឥឡូវជាក់ស្ដែងថាតើពិបាកមែនអត់ណាអាត្មាកើតមកអាយុប្រហែលនេះហើយមិនដែលស្កល់ដីព្រះវិហារណាណាព្រះអង្គទៅមួយមកលើកទី1ទៀតអូបានស្កល់ទាំងដីបានស្កល់ទាំងព្រៃបានស្កល់ទាំងស្លឹកព្រិចស្លឹកព្រិចទៀតណាអាចបានស្គាល់ទាំងរសជាតិហ្នឹងបាទនេះមិនមែនជារឿងងាយទេណាវាជារឿងកម្រណាស់ដែលសេចក្តីសម័យរបស់បុគ្គលម្នាក់ម្នាក់សម័យហើយអាចធ្វើបានដូចចិត្តណាបាទជាពិសេសបងប្អូនយើងក៏ដោយក៏គាត់ខមមិនចូលថាចង់ហ្មងអើយឃើញវាយដើរព្រៃចង់ហ្មងឃើញវាយចូលទៅនេះចូលទៅនោះចង់មែនទេបាទគាត់ចង់មិនតិចវីដេអូទេចង់តែមកតែកាយមិនបានមកណាហ្នឹងហើយចង់ចឹងអាចង់ការចិត្តចង់នេះគឺវាជាសក្តិសម័យមួយដែលវាអត់មានព្រំដែនទេគាត់ថាចង់ទៅណាក៏ទៅបានព្រោះចិត្តអារម្មណ៍របស់មនុស្សគាត់ថាទទួលបានហោះហើរតែអ្វីជាស្ថានភាពជាក់ស្ដែងដូចខ្ញុំតែងតែនិយាយតាមវីដេអូផ្សេងផ្សេងណាមានលុយអត់ពេលមានពេលអត់លុយមានលុយមានពេលឈឺដល់អត់កើតទៅធ្វើអីទៀតព្រោះអស់ត្រឹមហ្នឹងអស់ត្រឹមណាមានលុយហើយពេលវេលាគ្រប់គ្រាន់ហើយសម្រាប់បានហើយតែវាឈឺតើណាអញ្ចឹងហើយគ្មានស្អីក្រៅពីពាកអសរឆនោះទេណាឆដាក់ជើងលោឆ្លោឆ្លោដាក់ស្អីឆ្លៀឆ្លៀដាក់តឆ្លៀតបាទមិនអត់ឆ្លៀតគឺมันអាចมันឆ្លៀតគឺมันអាចធ្វើអីបានទេបាទនឹកដូចជាហូបបានស្គាល់រសជាតិដូចខ្ញុំកណាចឹងបងខ្ញុំកណាចឹងដូចគ្នាខ្ញុំកណាខ្ញុំកណាគឺមិនដែលស្គាល់ទេបងនិយាយចំទៅនៅកសិដ្ឋានគេមានកាត់តាមលក់តាមានឃើញមានគេផុសលក់នៅតាមតាមដែរសង្គមតែមិនលក់ដែរតែគេលក់កូនឈើណាគេយកទៅផ្សាំដែរណាព្រោះដើមនេះមានប្រវត្តិផ្សាំតោះដាក់បាច់ដោះអារឿងកាប់តិចទៀតអាចនឹងមិនមានដើមនៅក្នុងព្រៃតែមានដើមនៅតាមភូមិមានអាហ្នឹងវារត់ល្អហើយបាទមានតាមភូមិតាមផ្ទះអូអានេះដែរនេះបាទណា
យើងយកបន្លែធម្មជាតិនេះទៅផ្សំវាឲ្យទៅជាបន្លែនៅក្នុងស្រុកភូមិអានឹងចាប់ដើមហូបទៅអានឹងចាប់ដើមប្រសិទ្ធភាពវាថយចុះគុណភាពនៃបន្លែផ្លែស្លែងហូបបានបងបាទស្លែងមានហូបបាននិងហូបមិនបានស្លែងមានកម្រិតរបស់វាស្លែងដែលហូបបានប្រភេទស្លែងដែលស្អីគេហៅអីអាយអាម៉េចគេស្លែងឈ្មោះស្លែងគេខ្លះគេហៅស្លែងដងដឹងអានោះវាពុលខ្លាំងតែបើសិនជាហូបក្នុងកម្រិតតូចមួយកុំឲ្យវាហួសរបស់ស្អីក៏ដោយវានឹងជួយទៅជាឱសថវិញណាអានោះស្លែងសម្រាប់ជាឱសថសម្រាប់ស្លែងនេះផ្លែវាហូបបានផ្អែមតែបានញ៉ៃចំណាវទោះថាស្លែងនឹងផ្អែមក៏ដូចជាមរិះមិនបន្ថយតែមានគេហូបដែរគេថតវីដេអូហូបអីបានអញ្ចឹងព្រោះបាទឲ្យគេប្រៃធ្លាប់ហូបអស់ហើយហ្នឹងឲ្យគេហូបចាស់ខ្ញុំមិនហូបទេអ្នកមិនធ្លាប់ហូបដល់តែមិនហ៊ានបាទខ្ញុំគេថាខ្មៅដូចព្រីងល្វីងដូចឆ្លែងណាពាក្យហ្នឹងថាឲ្យធ្វើយើងខ្លាចហ្នឹងខ្លាចណាអត់ហ៊ានហូបមកដល់គាត់ខ្ញុំអ្នកដើរប្រៃស្គាល់របស់ហ្នឹងឲ្យគេហូបហើយគេកតែអប់រំខ្ញុំណាណាអត់ប្រថុយទេទោះបីតែវាផ្អែមល្មិចក៏ដោយក៏វាដូចចិត្តវាមិនដាច់ទេវាតែខ្មៅដូចព្រីងថាមនុស្សខ្លះខ្មៅតែសបល់ណាតែចិត្តល្អដូចខ្ញុំកណាអញ្ចឹងហ្នឹងខ្មៅដូចព្រីងយ៉ាងណាខ្ញុំកណាសប្ដាហ៍ថ្ងៃមិនប្រៃខ្មៅដូចព្រីងខ្ញុំកណាសប្ដាហ៍ថ្ងៃមិនព្រីងទេយល់ក្បីបាទដល់ប្រៃខាប់ខ្មៅដែរតែវាត្រូវពលឺវាហត់ដិតខ្លាំងពេកដើរយូរយូរដងដើរក៏ដើរដែរដើរយូរយូរខ្លាយជនណានាថាគ្មានផ្ទះសំបែងទេណាបើមិនខ្មៅអញ្ចឹងអាចបានវីដេអូឲ្យបងប្អូនបានទស្សនាទេអញ្ចឹងត្រូវតែខ្មៅមិននៅតែសដដែលទេអត់កើតយូរយូរខ្លាយជាថាមិនអីណាញោមកុំឲ្យជនគេជេរគេថាទេណាអានោះអាជនណានាថាផងជនគេលេងថាទៀតឥឡូវគេលេងថាជនណានាលេងថាឥឡូវនោះអូខេបងប្អូនយើងប៉ុណ្ណេះហើយយើងលមមនឹងអាចស្លប្រកេនព្រះអង្គចង្ហាន់ព្រឹកបានហើយហើយយើងមិនមានបេសកកម្មអីបន្តទៅទៀតទេគឺយើងបញ្ចប់វីដេអូតែប៉ុណ្ណេះតែម្ដងឥឡូវលោកសំឡាងកាន់កាមេរ៉ាទៅឲ្យព្រះអង្គមកជួបជាមួយនឹងខ្ញុំកណាបន្តិចមុននឹងយើងបញ្ចប់វីដេអូជ័យអងជ័យសុខអងសុខថ្ងៃជាពលាអស់មែនអងបាទប៉ិនប្រកាសថាអានឹងជាព្រិចមែនអត់ព្រិចមែនបាទវាជាបន្តបាទខ្ញុំអង្គបានឃើញដើមផ្ទាល់ហើយស្គាល់ហើយបាទស្គាល់ហើយបាទហ្នឹងហើយកាត់តាំងពីវត្តអីណែមុនីសវណ្ណតមលមុនីសវណ្ណតមលមកស្រុកមានស្វាយខេត្តកណ្ដាលរហូតមកដល់ស្រុកដល់មកដល់ស្រុកឆែបស្រុកឆែបខេត្តព្រះវិហារបាទចំណាយដីគិតទៅប្រហែលជាខ្ទង់ជិត400គីឡូ400គីឡូដើម្បីមកភ្លក់ភ្លក់រសជាតិដើម្បីចង់ស្គាល់ចង់ដឹងចង់ស្គាល់រសជាតិទៀតចង់ភ្លក់រសជាតិទៀតមកឲ្យគេថាអង្គរស្អាតណាស់មិនដែលឃើញឮថា10000ដងក៏បានស្មើឃើញម្ដងដែរឥឡូវនេះព្រះអង្គដោយសារព្រះអង្គបេះមិនកើតព្រះអង្គបេះទៅជាប់អាបត្តិអីចឹងណាជាប់អាបត្តិមានន័យថាជាប់ទោសអញ្ចឹងហ៎បាទដាច់អាបត្តិមានអត់មានទោសទេបាទបងប្អូនខ្មែរយើងនិយាយខុសច្រើនណាថាងជាប់ថាដាច់អាបត្តិដាច់អាបត្តិមានន័យថាមានជាប់ទោសអីទៀតជាប់អាបត្តិបាទនេះថាជាប់ទោសបើសិនជាបេះអញ្ចឹងព្រះអង្គមិនបានចូលរួមក្នុងការបេះទេខ្ញុំទាំងពីរអ្នកសំណាងហើយនឹងខ្ញុំនឹងគឺជាអ្នកបេះហើយស្អែកនេះយើងនឹងស្លស្លប្រិចនេះដើម្បីប្រកេនព្រះអង្គឲ្យព្រះអង្គបានឆាន់ផ្ទាល់ឲ្យស្គាល់រសជាតិពិតប្រាកដមានន័យថាបានឃើញបានដឹងបានមកដល់ទីតាំងបានទាំងភ្លក់រសជាតិ
បាទបងប្អូនសម្រាប់វីដេអូនេះមិនមានបង្ហាញអ្វីទៀតទេយើងចប់ទៅនេះដោយដំណាក់កាលទី1ជូនព្រះអង្គទៅទស្សនាផ្ទាល់នៅតំបន់គេចាក់អាចដែកចោលហ្នឹងមានន័យថាទីតាំងកន្លែងដែលយើងកំពុងទៅឈរនេះជាកន្លែងដែលគេយកថ្មតែយើងមិនបានទៅបង្ហាញទេថ្មនៅកន្លែងនោះបងប្អូនគោទាំងដុំដុំហើយគេយកពីហ្នឹងទៅចង្អាយប្រហែលជាខ្ទង់7 800ម៉ែត្រគឺជាកន្លែងដែលគេចាក់អាចដែកចោលហ្នឹងហើយទីកន្លែងនេះទៀតសោតក៏សិតតែជាដើមព្រិចដោះច្រើនណាស់ដល់យើងបានដើរថតហើយនឹងដើរបេះនឹងបានដើរ7 8ដើមហ្នឹងទេអញ្ចឹងហើយមកដល់ពេលនេះដោយសារតែសូរិយារៀបអស់ស្បង់គុតទៅហើយក្រុមការងាររបស់យើងនឹងទៅធ្វើដំណើរចេញទៅក្រៅវិញអញ្ចឹងក៏សូមអរគុណបងប្អូនដែលបានចូលរួមទស្សនាតាំងពីដើមដល់ចប់ជូនពរសុខភាពល្អរបស់ជំរាបលាបងប្អូនកណាស្វែងគុំលាបអស់បាទជំរាបសួរបងប្អូនមិនសិលមិញបានថតវីដេអូពីសកម្មភាពទៅបេះស្លឹកព្រិចហើយឥឡូវនេះស្លឹកព្រិចហ្នឹងបានចំអិនឆ្អិនហើយដើម្បីត្រៀមប្រគេនព្រះសង្ឃដើម្បីហើយព្រះសង្ឃលោកបានឆាន់បានភ្លក់រសជាតិបាទហើយឥឡូវនេះបានឆ្អិនរួចរាល់ហើយ